លោកនេះធំខ្ពស់ព្រោះមានទឹកចិត្តលោកនេះតូចពិតព្រោះចិត្តរីងខាស់លោកនេះរងគ្រោះព្រោះតណ្ហាក្រាស់លោកនេះអត់ម្ចាស់ព្រោះច្បាស់បរិញ្ញាក្នុងបណ្ដាភ័យទាំងឡាយមានភ័យខ្លាចចាញ់ប្រៀបគេនេះមួយដែលនាំឲ្យមានចិត្តចង្អៀតកើតឡើងប្រសិនបើឪពុកម្ដាយខ្លាចចាញ់ប្រៀបកូនគឺមិនអាចចិញ្ចឹមកូនបានទេក្នុងរឿងឪក្មេកឬកូនប្រសារបើខ្លាចចាញ់ប្រៀបឪក្មេកមុខជាមិនបានកូនគាត់ឡើយលុះត្រាតែទ្រាំនឹងការងារទ្រាំនឹងកិលេសអធ្យាស្រ័យរបស់គាត់បានប្តីប្រពន្ធមិត្តភក្តិក៏ដូចគ្នាសំបីជាមួយនឹងអ្នកដតីទៀតមិនមែនចិត្តទូលាយចាញ់បោកគេនោះទេតែប្រកបដោយបញ្ញាយល់ដឹងហេតុការមានសទ្ធាចិត្តជាបុណ្យដែលអ្នកណាអ្នកណាក៏ស្រឡាញ់ចូលចិត្តរាប់អានមនុស្សចិត្តទូលាយនេះដែរយប់ថ្ងៃវ័យផងកន្លងដូចទឹកហូរទៅភ្ញៀវមកមិននៅគឺត្រូវទៅតាមវេលាតាមផ្លូវព្រះធម៌ល្អគប់ផ្លូវធ្លាប់រាប់គ្នាថ្នាំងថ្នាក់ពុំជាឧបមាគុលស្លាចុងស្លែងអ្វីដែលក្រយល់ក្រស្គាល់បានដល់ចិត្តមនុស្សអ្វីដែលត្រូវលុះចាក់ធ្លុះគឺចិត្តខ្លួនឯងព្រះរតនត្រ័យផុតភ័យកបីកោតក្រែងកើតស្លាប់តែឯងទោះទេញចំបាញ់ធ្វើអ្វីអ្នកឲ្យទានគឺមានចិត្តល្អអ្នកមានធម៌គឺមានចិត្តត្រជាក់អ្នកមានសិលគឺមានអព្យាបត្យអ្នកនេខមៈគឺមានអន្តៈបានកាត់ផ្ដាច់ហើយនៅក្នុងលោកនេះមិនមានការកំណត់ចំនួននៃទ្រព្យសម្បត្តិថាមានប៉ុណ្ណាទៅបានសុខនោះឡើយតាមផ្លូវព្រះធម៌កំណត់នៅលើបុគ្គលអ្នកគ្រប់គ្រងហើយគ្រប់អ្នកល្មមគឺជារឿងផ្លូវចិត្តសម្រាប់អ្នកដែលយកការប្រព្រឹត្តធម៌ជាខ្លឹមសារនៃជីវិតចិត្តក្តៅដូចភ្លើងត្រូវពន្លត់ដោយទឹកគឺកុសលធម៌ទានបានឲ្យហើយស្រស់ស្រាយចិត្តអស់កាលជានិច្ចសិលបានរក្សាហើយស្អាតចិត្តដោយកាយប្រដាប់ដោយលំអិតខ្លឹមច័ន្ទភាវនាបានអប់រំហើយចិត្តរមែងស្ងប់ព្រោះមានសតិថែរក្សារំងាប់នៅការមិនខ្វាយខ្វល់ប្រើជីវិតឲ្យមានសេចក្តីសុខក្នុងផ្លូវព្រះធម៌កិលទុកនឹងបានផុតទុកមានពាក្យចាស់ពោលថាមិនត្រូវបដូរជីវិតពោលគឺមិនត្រូវលះបង់ជីវិតទៅបដូរយកអ្វីដែលមិនសមនឹងតម្លៃនៃជីវិតនោះឡើយជីវិតគួរតែគូជាមួយនឹងសេចក្តីស្ងប់បដូរយកការមិនកើតមិនចាស់អមតៈបរមសុខជីវិតដែលបានជួបជាមួយនឹងព្រះធម៌មានតម្លៃស្មើនឹងព្រះនិព្វានសេចក្តីសុខស្ងប់ក្នុងជីវិតមិនមែននៅត្រង់ថាចេះតែបានអ្វីៗជាទីពេញចិត្តគ្រប់យ៉ាងទៅនោះឡើយប៉ុន្តែនៅត្រង់បានអប់រំភ្នែកបញ្ញាឃើញថាតថានិអ្វីៗគ្រប់យ៉ាងគឺដូច្នោះឯងមិនដឹងថាពេលវេលានៃវត្តៈនៅយូរប៉ុណ្ណាច្រើនជាតិទៅទៀតទៅបានលះអាល័យសេចក្តីស្នេហាដែលមានដល់គ្នានឹងគ្នានោះទេប៉ុន្តែថាឥឡូវនេះបានមកជាញាតិជាមិត្តរួមកាយរួមចិត្តរួមការងារមានវេលាជាច្រើនសិបឆ្នាំពិតថាមិនចាំបាច់មិនចាំអតីតជាតិប៉ុន្តែមិនមែនអត់ហេតុជាញាតិប្រកបច្រើនជាតិធ្លាប់ជាញាតិធ្វើបុណ្យរួមគ្នាទើបបានបច្ចុប្បន្នសុខជាស្មោះត្រង់នឹងគ្នាជម្រៅដួងចិត្តចង់ពោលពាក្យពិតពីរឿងកម្លាំងចិត្ត
ត្បិតថាសំខាន់ក្រៃកំឡាំងចិត្តស្មើជីវិតដូច្នេះវោមិតសូមអរព្រះគុណថ្លៃនិងសូមអរគុណសូមបានជាបុណ្យជាទុននិស័យតទៅទៀតរួមដំណើរផ្លូវមិនឃ្លាតសូមបានជួបទៀតដល់ព្រះនិព្វានការសន្សំបុណ្យជាគុណជាមិត្តអវាទវិចិត្រនៃព្រះភគវីទោះបីហត់កាយឬមានរោគាប៉ុន្តែចិត្តជាមិនមានចិត្តណាយសទ្ធាឆន្ទៈវិរិយៈពុទ្ធពោសន្សំបុណ្យល្អក្នុងចិត្តសប្បាយសតិចង់ចិត្តឲ្យនៅនឹងកាយអប់រំរឿយរឿយការងារកម្មដ្ឋានមិនមែនដេកចាំចេតារាសីព្រោះថាអ្វីអ្វីម្តេចសម្រេចបានមិនមែនកើតឯងមិនមែនខ្លែងបានហេតុកម្មកល្យានទើបសំប្រាថ្នាមនុស្សសាងការងារការងារសាងមនុស្សពេលខ្លះទោះខុសនឹងចិត្តមោហាប៉ុន្តែជំនះឧបសគ្គយ៉ាងណាព្រោះនេះធម្មតាចិត្តនៅកិលេស